បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel របស់លោកខ្ញុំបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាជាមួយនឹងការរកលុយនៅលើ app មួយដែលមានឈ្មោះថា Jobkash បាទចឹងចំពោះ app នេះគឺវាទើបតែនឹងចេញថ្មីនេះទេហើយ app នេះដែរគឺបងប្អូនទាំងអស់គ្នាអាចរកបន្ទុកជាមួយវាបានដែលគ្រាន់តែបងប្អូនទាំងអស់គ្នាចូលមកធ្វើការ spin បងប្អូនទាំងអស់គ្នាចូលមកធ្វើការបុកលេខនិងណែនាំមិត្តភ័ក្តិតែប៉ុណ្ណោះហើយបន្ទុកដែលបងប្អូនទាំងអស់គ្នាអាចរកបានពីក្នុង app នេះគឺយើងអាចបដូរជាទឹកប្រាក់បានហើយចំនួនទឹកប្រាក់ដែលយើងអាចដកចេញពី app នេះបានគឺចំនួនទឹកប្រាក់ចាប់ពី$5ឡើងទៅបាទអញ្ចឹងគឺចំនួនទឹកប្រាក់$5នេះគឺយើងអាចដកចូលទៅក្នុងគណនី PayPal ហើយចំពោះការដកលុយចូលមានអាចចូលទៅក្នុង Bcash Nagad ហើយមួយទៀតគឺអាចចូលទៅក្នុងដកលុយចូលទៅក្នុង app Rocket ផងដែរបាទអញ្ចឹង app Rocket នេះគឺជា app មួយដែលបងប្អូនអស់គ្នាអាចធ្វើការបញ្ចូលការទូរស័ព្ទបាននៅក្នុងស្រុកខ្មែររបស់យើងផងដែរបាទចឹងចំពោះ app Jobkash នេះគឺបងប្អូនអរគ្នាអាចធ្វើការរកទឹកប្រាក់បានជាមួយវាហើយគ្រាន់តែបងប្អូនអរគ្នាចូលមកធ្វើការ spin យើងធ្វើការបុកលេខមើលវីដេអូ ADS ខ្លីៗហើយមួយទៀតគឺបងប្អូនអរគ្នាគ្រាន់តែចូលធ្វើការណែនាំមិត្តភ័ក្តិគឺបងប្អូនអរគ្នានឹងអាចធ្វើការរកទឹកប្រាក់ជាមួយ app នេះបានផងដែរហើយសម្រាប់បងប្អូនអរគ្នាដែលចាប់អារម្មណ៍នៅក្នុងការដំឡើង app នេះយកមកលេងនៅទូរស័ព្ទដៃគឺបងប្អូនអរគ្នាអាចចុចនៅលើ link ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងហើយ link នេះគឺជា link សម្រាប់នៃការចុះឈ្មោះតែម្ដងបាទចឹងកុំឲ្យខាតពេលយូរយើងចូលទៅមើលវិធីនៃការដំឡើង app នេះនិងវិធីនៃការចុះឈ្មោះដើម្បីរកលុយជាមួយ app នេះទាំងអស់គ្នាបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូនអរគ្នានឹងឃើញសញ្ញាព្រួយនេះមួយបាទចឹងបងប្អូនគ្រាន់ចុចនៅលើវាមកគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់បែបនេះហើយបងប្អូនក្រឡេកមើលខាងក្រោមដែលខ្ញុំនឹងដាក់ជូនបងប្អូនថាចុចនៅលើ link ដើម្បីធ្វើការចុះឈ្មោះហើយបងប្អូនអាចធ្វើការចុចនៅលើ link ដែលមានអក្សរ KQ នេះមកគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់នៅ browser បាទចឹង browser នេះគឺបងប្អូនទាំងអស់គ្នាអាចចុចលើ browser មួយណាក៏បានដែរដែលមាននៅលើទូរស័ព្ទដៃរបស់បងប្អូនបាទចឹងបងប្អូនអាចចុចលើ browser ណាមួយក៏បានដែរដើម្បីធ្វើការចុះឈ្មោះជាមួយនឹង app Jobkash ទាំងអស់គ្នាបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាធ្វើការជ្រើសរើស browser ដើម្បីធ្វើការចុះឈ្មោះជាមួយនឹង app នេះរួចរាល់អស់ហើយគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះបាទអញ្ចឹងមកដល់ទម្រង់បែបនេះគឺបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា install ឬក៏ដំឡើងកម្មវិធីនេះមកហើយបងប្អូនរងចាំប្រហែលជា1នាទីទេព្រោះថា app នេះគឺមេវាទូចដែរទេបាទអញ្ចឹងនៅពេលវា download ពេញគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទអញ្ចឹងមកដល់ចំណុចបែបនេះគឺបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា open ទៅដើម្បីយើងចូលទៅធ្វើការចុះឈ្មោះជាមួយនឹង app Jobkash នេះទាំងអស់គ្នាបាទចឹងឃើញថានៅពេលយើងចុចលើពាក្យថា open គឺទម្រង់ដំបូងនៃ app នេះគឺវានឹងបង្ហាញយើងជាមួយទម្រង់បែបនេះអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការចុចលើពាក្យថា agree នេះមកដើម្បីយើងយល់ព្រមជាមួយនឹងលក្ខខណ្ឌនៃការលេងជាមួយ app នេះណាហើយចំពោះលក្ខខណ្ឌហ្នឹងគឺវាអត់មានអីពិបាកទេគឺសិតតែជាលក្ខខណ្ឌងាយៗតែប៉ុណ្ណោះអញ្ចឹងបងប្អូនអាចចុចលើពាក្យថា agree នេះមកបាទអញ្ចឹងគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគេឲ្យបងប្អូនទាំងអស់គ្នាធ្វើការចូលរួមជាមួយ Telegram ណាបាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចចូលទៅ join ក្នុងក្រុម Telegram ក៏បានឬក៏បងប្អូនអាចចុចខ្វែងចោលក៏បានដែរបាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការចុះឈ្មោះជាមួយវាជាមុនសិនហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមាន account ហើយយើងគ្រាន់តែចូលមកក្នុងចំណុច login នេះមកហើយយើងបំពេញជា email របស់យើងបន្ទាប់មកទៀតយើងបំពេញជា password នោះយើងនឹងអាចចូលទៅក្នុង app នេះបានហើយសម្រាប់អ្នកទាំងអស់គ្នាដែលអត់ទាន់មាន account នៅក្នុង app នេះមួយនេះទេគឺបងប្អូនទាំងអស់គ្នាត្រូវចូលមកចំណុចខាងក្រោមសិនគឺត្រង់ចំណុចពាក្យថា create an account បាទអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់នៃការចុះឈ្មោះបាទបងប្អូនឃើញគេដាក់ថា sign up ខាងលើបាទអញ្ចឹងត្រង់ចំណុចពាក្យថា user name នេះគឺយើងអាចបំពេញជាឈ្មោះដើម្បីយើងចូលមកប្រើប្រាស់មកហើយឈ្មោះហ្នឹងបងប្អូនអាចដាក់ឈ្មោះអ្វីក៏បានដែរបាទឈ្មោះនេះគឺជាឈ្មោះដើម្បីយើង log in ចូលទៅពេលក្រោយណាហើយខាងក្រោមនេះគឺជា email យើងអាចដាក់ email មួយណាក៏បានដែរហើយខាងក្រោមនេះជា password ហើយចំណុច password នេះគឺជា password ដែលយើងអាចបង្កើតឡើងដោយខ្លួនឯងថ្មីក៏បានឬក៏បងប្អូននិយាយទៅ password ហ្នឹងគេឲ្យដាក់តែចំនួន6ខ្ទង់តែប៉ុណ្ណោះបាទអញ្ចឹងបើ password email របស់បងប្អូនលើសចំនួន6ខ្ទង់យើងអាចបង្កើត password ថ្មីបាទ password ហ្នឹងគឺបងប្អូនដាក់តែចំនួន6ខ្ទង់តែប៉ុណ្ណោះហើយខាងក្រោមពាក្យថា confirm password នេះយើងត្រូវតែដាក់ password ឲ្យដូចជាមួយ password ខាងលើនិយាយរួមទៅគឺ password គេឲ្យយើងដាក់តែចំនួន6ខ្ទង់តែប៉ុណ្ណោះហើយមកដល់ចំណុចខាងក្រោមត្រង់ចំណុចពាក្យថា referral code នេះគឺបងប្អូនទាំងអស់គ្នាអាចបំពេញលេខកូដអ្នកណែនាំហើយបើសិនបើបងប្អូនទាំងអស់គ្នាអត់ទាន់មានលេខកូដអ្នកណែនាំទេសូមបងប្អូនជួយបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយផងបាទអញ្ចឹងនៅត្រង់ចំណុចនេះបងប្អូនបំពេញគ្រប់លក្ខខណ្ឌនេះហើយទើប account របស់បងប្អូនអាចរកលុយបានជាមួយនឹង app មួយនេះហើយនៅពេលបងប្អូនធ្វើការបំពេញលេខកូដអ្នកណែនាំគឺបងប្អូនទាំងអស់គ្នានឹងទទួលបានចំនួន20កាក់
ពីការបំពេញលេខកូដអ្នកណែនាំនេះផងដែរបាទអញ្ចឹងនៅពេលបងប្អូនធ្វើការបំពេញតម្រងខាងលើនេះរួចរាល់អស់ហើយបងប្អូនអរគ្នាអាចចុចគ្រីសខាងក្រោមនេះមកត្រង់ចំណុចពាក្យថា I accept term condition បាទកន្លែងហ្នឹងគឺបកប្រែជាខ្មែរយើងថាយើងយល់ព្រមជាមួយលក្ខខណ្ឌនៅក្នុងការលេងនៅក្នុង app មួយនេះបាទអញ្ចឹងបងប្អូនត្រូវតែចុចសញ្ញាគ្រីសនេះមកបាទបន្ទាប់មកទៀតបងប្អូននឹងឃើញកន្លែងនេះវាលោតគ្រីសអញ្ចឹងហើយបងប្អូនយើងអាចជួយបន្ថែមមកបាទអញ្ចឹងបន្ទាប់ពីយើងឃើញថាយើងបានបំពេញរួចរាល់អស់ហើយយើងអាចចុចលើពាក្យថា sign up ដើម្បីយើងចូលទៅលេងជាមួយនឹង app នេះតែម្ដងបាទអញ្ចឹងបន្ទាប់ពីបងប្អូនអស់នេះចុចលើពាក្យថា sign up គឺវានឹងឲ្យយើងធ្វើការបំពេញជា email របស់យើងម្ដងទៀតដើម្បីយើងចូលទៅធ្វើការ login ក្នុង app មួយនេះបាទអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនចំណុចខាងលើនេះគឺយើងត្រូវតែធ្វើការបំពេញជា email របស់យើងបាទកន្លែងហ្នឹងគេដាក់ថា username តាមពិតទៅយើងត្រូវតែបំពេញ email របស់យើងទេបាទអញ្ចឹងបងប្អូនអរគុំច្រឡំយើងបំពេញឈ្មោះ username ណាបាទអញ្ចឹងត្រង់ចំណុចខាងលើនេះគឺយើងត្រូវតែបំពេញ email របស់យើងហើយខាងក្រោមនេះគឺយើងត្រូវតែបំពេញ password ដែលយើងបានធ្វើការបង្កើតបាទអញ្ចឹងបន្ទាប់ពីបងប្អូនអរគ្នាធ្វើការបំពេញជា Gmail និង password រួចរាល់ហើយបងប្អូនក៏លេខមើលខាងក្រោមបងប្អូនត្រូវតែចុចសញ្ញាគ្រីសកន្លែងនេះម្ដងទៀតត្រង់ចំណុចពាក្យថា I accept term and condition ហ្នឹងមកបងប្អូនចុចវាលោតសញ្ញាគ្រីសពណ៌ផ្កាឈូកនេះមកបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា login បាទបងប្អូនចុចលើពាក្យថា login គឺវានឹងនាំយើងចូលទៅក្នុងគណនីនៃ app Jobkash តែម្ដងបាទអញ្ចឹងឃើញថាយើងបានចូលមកដល់ក្នុងទម្រង់នៃ app Jobkash នេះហើយបាទអញ្ចឹងនេះគឺជាទម្រង់នៃការផ្សាយពាណិជ្ជកម្មជាមួយ app មួយនេះណាបាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនអរគ្នាគ្រាន់តែចុចសញ្ញាខ្វែងនេះចោលមកបន្ទាប់មកទៀតគឺគេនឹងសួរបងប្អូនអរគ្នាឲ្យយើងចូលរួមជាមួយនឹងក្រុម Telegram បាទអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចចុចលើពាក្យថា join មកបាទយើងអត់ចុចទេគឺវានឹងសួរយើងរហូតបាទអញ្ចឹងបងប្អូនចុចពាក្យថា join នេះមកបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា Telegram នេះមកបន្ទាប់ទៀតបងប្អូនក៏ចុចលើពាក្យថាចាស់ស្វន់នេះបានហើយបាទចុចចាស់ស្វន់នេះមកគឺបងប្អូននឹងចូលរួមជាមួយនឹងក្រុម Telegram ហើយបាទអញ្ចឹងបន្តមកទៀតយើងចូលទៅក្នុងកម្មវិធីរបស់យើងវិញមកគឺ app នេះវិញតែម្ដងបាទកន្លែងនេះពេលយើងជន់ហើយចុចខ្វែងចោលមកបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងរបៀបនៃការរកពិន្ទុដើម្បីយើងអាចបដូរបានជាទឹកប្រាក់ជាមួយនឹង app Jobkash នេះទាំងអស់គ្នាបាទអញ្ចឹងគឺរបៀបទី1គឺការ spin បងប្អូនចុចលើពាក្យថា play spin នេះមកបាទអញ្ចឹងការ spin ហ្នឹងគឺបងប្អូនមួយថ្ងៃគឺយើងអាចធ្វើការ spin បានចំនួន10ដងបាទអញ្ចឹងមកដល់កន្លែងនេះគឺជាវីដេអូផ្សាយពាណិជ្ជកម្មចឹងបងប្អូនអាចចុចសញ្ញាbreak នេះមកគឺវានឹងចូលទៅក្នុងកន្លែង spin ហើយបាទអញ្ចឹងមួយថ្ងៃគឺយើងអាច spin បានតែ10ដងទេបាទក្នុងនោះគឺមានជាដុំកាក់ឬក៏ដុំពិន្ទុផ្សេងៗណាបងប្អូនចុចលើពាក្យថា play spin នេះមកកន្លែងនេះគឺជាវីដេអូផ្សាយពាណិជ្ជកម្មបាទបងប្អូនខ្វែងមកបាទអញ្ចឹងវាគឺចង់និយាយថាចំពោះ app មួយនេះគឺវាឧស្សាហ៍ពាណិជ្ជកម្មមែនទែនបាទអញ្ចឹងចំពោះវីដេអូឬក៏ app ផ្សេងៗដែលយើងអាចរកលុយបានគឺវាជាបំផុតទេពីវីដេអូផ្សាយពាណិជ្ជកម្មបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងអាចមើលវាហើយបន្តទៀតយើងខ្វែងវាចោលមកបាទអញ្ចឹងឃើញថានៅពេលយើង spin គឺយើងទទួលបានជា point ណា point គឺជាដុំកាក់បាទកាក់បងប្អូនចុច select វាមកគឺវានឹងរត់ចូលទៅក្នុង account ខាងលើបងប្អូនចុច back មកវិញមកបាទបងប្អូននឹងឃើញកាក់របស់យើងវាលុតចូលមកក្នុងគណនីរបស់យើងខាងលើណាបាទមិនលុតចូលមកក្នុងគណនីខាងលើនេះបាទគឺខ្ញុំមានចំនួន7កាក់ទេបាទអញ្ចឹងបងប្អូនអាចចូលមើលពីរបៀបនៃការរកលុយទី2ជាមួយ app មួយនេះគឺការបូកលេខបងប្អូនចុចលើពាក្យថា my fee នេះមកបាទបងប្អូនចុចលើវាមកបន្តទៀតបងប្អូនខ្វែងពាណិជ្ជកម្មចោលបាទអញ្ចឹងគេនឹងសួរយើងហើយគឺ15 + 0 ស្មើប្រមាណបងប្អូនចុចផ្ដល់ចម្លើយមកគឺស្មើនឹង15បាទហើយបន្តទៀតបងប្អូនចុចលើពាក្យថា submit នេះមកនេះជាចម្លើយហើយចម្លើយនេះគឺយើងទទួលបានចំនួន25 point គឺ25ពិន្ទុបងប្អូនចុចពាក្យថា collect មកបន្តទៀតគឺវានឹង load វីដេអូផ្សាយពាណិជ្ជកម្មបងប្អូនចុចខ្វែងវាចោលមកបាទអញ្ចឹងមកដល់កន្លែងនេះគេនឹងសួរបងប្អូនទៀតហើយគេសួរថា15 + 0 ស្មើប្រមាណនេះថា15ទៀតមកបាទ15ចុចពាក្យថា done មកបន្ទាប់មកទៀតនៅពេលកន្លែងលោតចប់គឺបងប្អូននឹងឃើញបាទមិនសំទោសគឺសំណួរថ្មីហើយឥឡូវចូលដល់សំណួរថ្មីគឺ9 + 15 9 + 5គឺស្មើនឹង14បាទបន្តទៀតបងប្អូនចុចលើពាក្យថា submit មកគឺយើងទទួលបានពិន្ទុបន្ថែមហើយបាទអញ្ចឹងចំពោះការបូកលេខគឺយើងបានទទួលបានពិន្ទុច្រើនមែនទែនគឺបូកម្ដងគឺបាន25ពិន្ទុបងប្អូនចុចពាក្យថា collect ទៀតមកបន្តមកទៀតបងប្អូនចុចពាក្យថា no send នេះមកគឺពាណិជ្ជកម្មណាបាទបងប្អូនជួយពាក្យ no send ហ្នឹងមកបន្តទៀតគឺយើង back ចូលទៅមើលពិន្ទុរបស់យើងវិញបាទអញ្ចឹងបងប្អូនយើងចូលមក line back នេះទៀតមកបាទអញ្ចឹងចំពោះ app មួយនេះគឺវាពាណិជ្ជកម្មច្រើនបន្តិចហើយបងប្អូនគ្រាន់ចុចខ្វែងឬក៏ back ចេញមកគឺនឹងផុតពីវីដេអូផ្សាយពាណិជ្ជកម្មហ្នឹងហើយព្រោះថាពាណិជ្ជកម្មវាគឺខ្លីៗទេ
បាទអញ្ចឹងគឺបងប្អូននឹងឃើញបន្ទុករបស់យើងកើនឡើងនៅខាងលើបន្តមកទៀតខាងក្រោមនេះគឺជាការមើលវីដេអូហើយចំពោះកន្លែងមើលវីដេអូហ្នឹងគឺខ្ញុំសូមមិនបង្ហាញទេគឺបងប្អូនគ្រាន់ចុចទៅគឺវានឹងនាំយើងចូលទៅមើលវីដេអូផ្សាយពាណិជ្ជកម្មតែម្ដងហើយត្រង់ចំណុចពាក្យថា daily bonus នេះគឺបងប្អូនចុចមកកន្លែងគឺជាការ check in ណាគឺអញ្ចឹង check in ថ្ងៃទី1គឺយើងទទួលបានចំនួន100 point បងប្អូនគ្រាន់ចុច collect វាមកបន្តមកទៀតគឺវានឹង load ជាវីដេអូផ្សាយពាណិជ្ជកម្មបាទអញ្ចឹងនៅពេលបងប្អូនមើលវីដេអូផ្សាយពាណិជ្ជកម្មចប់បងប្អូនចុចខ្វែងមកគឺយើងទទួលបានចំនួន100កាក់ឬក៏100 point ពី app នេះហើយបាទឥឡូវយើងចូលមកមើលពីរបៀបនៃការរកពិន្ទុតាមមួយរបៀបទៀតគឺការណែនាំមិត្តភ័ក្តិបាទអញ្ចឹងបងប្អូនឃើញចំណងត្រង់ចំណុចពាក្យថា invite earn នេះបងប្អូនចុចទៅលើវាមកបន្ទាប់មកទៀតបងប្អូនខ្វែងពាណិជ្ជកម្មចោលខាងក្រោមមកកន្លែងហ្នឹងគឺបងប្អូនអស់នេះចុចលើពាក្យថា no send មកបាទអញ្ចឹងគឺសូមបញ្ជាក់មួយសារទៀតគឺ app នេះគឺវាសម្បូរដោយពាណិជ្ជកម្មប៉ុន្តែពាណិជ្ជកម្មនេះគឺខ្លីៗទេប្រហែលជា5សេកង់ឬក៏10សេកង់ទេបន្ទាប់ពីបងប្អូនមើលពាណិជ្ជកម្មចប់បងប្អូនខ្វែងវាចោលមកបាទអញ្ចឹងត្រង់ចំណុចនេះគឺជាចំណុចនៃការណែនាំមិត្តភ័ក្តិណាបាទកន្លែងនេះគឺជា referral code របស់យើង referral code របស់យើងហ្នឹងគឺបងប្អូនទាំងគ្នាអាចយក referral code នេះឲ្យមិត្តភ័ក្តិរបស់យើងគាត់ជួយបំពេញ referral code របស់យើងមកនៅពេលមិត្តភ័ក្តិរបស់យើងគាត់ជួយបំពេញជាលេខកូដណែនាំរបស់យើងគឺយើងទទួលបានចំនួន20ពិន្ទុបាទអញ្ចឹង app មួយនេះគឺសម្រាប់អ្នកដែលគាត់សម្បូរមិត្តភ័ក្តិហើយគាត់ពូកែណែនាំមិត្តភ័ក្តិគឺគាត់អាចឆាប់រកពិន្ទុបានទេជាមួយ app មួយនេះបាទអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការយក referral នេះទៅណែនាំមិត្តភ័ក្តិបន្តឬក៏បងប្អូនទាំងគ្នាអាចចុចលើពាក្យថា refer now នេះមកគឺវានឹងបង្ហាញបងប្អូនជាមួយនឹង social media គេហៅថាបណ្ដាញសង្គមផ្សេងៗណាបងប្អូនអាចណែនាំតាមរយៈ chat messenger តាម Telegram ឬតាម Facebook របស់យើងក៏បានដែរនៅពេលគេចុះឈ្មោះតាមយើងហើយគេបំពេញលេខកូដណែនាំរបស់យើងគឺយើងទទួលបានចំនួន20ពិន្ទុតាមរយៈការចុះឈ្មោះរបស់គេបាទលើកន្លែងហ្នឹងខ្ញុំសូមបែកទៅវិញបន្តមកទៀតកន្លែងនេះគឺជាការចុះឈ្មោះការបំពេញជា Telegram ណាជាន់ Telegram ណាកន្លែងហ្នឹងគឺសូមបងប្អូនទាំងគ្នាសូមបញ្ជាក់ភាសាទៀតបងប្អូនអាចបំពេញក៏បានឬក៏មិនបំពេញក៏បានដែរបាទអញ្ចឹងនៅពេលយើងរកពិន្ទុគ្រប់ហើយគឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការដកលុយតាមក្រោយឥឡូវដើម្បីយើងចូលទៅមើលពីកន្លែងដកលុយបងប្អូនអាចចូលមកមើលត្រង់ចំណុចពាក្យថា redeem នេះមកបងប្អូនចុចលើវាមកបន្តទៀតបងប្អូនខ្វែងពាណិជ្ជកម្មចោលមួយបងប្អូននឹងឃើញហើយនេះគឺជាពិន្ទុរបស់យើងបាទអញ្ចឹងពិន្ទុរបស់យើងគឺវាគុណចែកចេញជាលុយតែម្ដងបាទអញ្ចឹងនៅពេលយើងរកគ្រប់ចំនួនបាទកន្លែងនេះមានគ្រប់ចំនួន$5គឺយើងអាចធ្វើការដកលុយចូលទៅក្នុង wallet PayPal របស់យើងបានហើយចំពោះវិធីនៃការដកគឺបងប្អូនអរគ្នាគ្រាន់ចុចលើពាក្យថា select payment method នេះមកគឺវានឹងបង្ហាញកន្លែងនេះមានតាំងពី Bcash Rocket Flash Load ឬក៏ PayPal ជាដើមហើយ app Rocket នេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការចុះឈ្មោះនៅពេលក្រោយព្រោះថា app Rocket នេះគឺបងប្អូនទាំងអស់គ្នាអាចធ្វើការបញ្ចូលការទូរស័ព្ទបាននៅក្នុងស្រុកខ្មែរហើយខាងក្រោមនេះយើងគ្រាន់តែបំពេញជា account របស់យើងមកបើមិនបើយើងដកតាម PayPal បងប្អូនបំពេញជា PayPal មកហើយខាងក្រោមត្រង់នេះទៅហៅ mic នេះគឺបងប្អូនបំពេញជាទឹកលុយរបស់យើងមកបើមិនយើងចង់ដក$5នៅពេលយើងគ្រប់ចំនួនហើយបងប្អូនបំពេញ$5មកបន្ទាប់ទៀតយើងចុចលើពាក្យថា next យើងអាចធ្វើការដកលុយចេញពី app នេះបានហើយបាទអញ្ចឹងចំពោះវីដេអូនៃការរកលុយជាមួយ app នេះគឺมันមានអ្វីច្រើនទេហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍និងចង់ចុះឈ្មោះជាមួយ app នេះគឺបងប្អូនអាចចុចលើ link ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងបាទអញ្ចឹងខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានវីដេអូថ្មីៗពី channel របស់ខ្ញុំសូមបងប្អូនតាមចុច like subscribe និងចុចនៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា